ការងារប្រើកម្លាំងមិនខ្វះទេ តែវាពិបាករកការងារតាមជំនាញយើងវាពិបាករកហ្នឹងហើយបងនៅប្រទេសអូស្ត្រាលីជាទូទៅការងារ part time ការងារគេហៅធ្វើការដើម្បីចិញ្ចឹមជីវិតធម្មតាសម្រាប់សិស្សហ្នឹងវាជួចំពោះអ្នកខ្លះអាចពិបាករកដែរប៉ុន្តែជាទូទៅវាមិនសូវពិបាករកដោយសារតែយើងត្រូវតែតែកម្លាំងជាមួយនឹងអឺទឹកចិត្តហើយនឹងគេហៅលះបង់កម្លាំងជាមួយពេលវេលាដើម្បីដោះដោះដូរក្នុងការរកលុយនឹងមកតែបើសិនជាការងារប្រើខួរក្បាលពាក់ព័ន្ធមួយជំនាញយើងរៀនឧទាហរណ៍ថាការងារផ្នែកគណនេយ្យដូចខ្ញុំការងារផ្នែក IT ឬការងារផ្សេងផ្សេងពាក់ព័ន្ធមួយការសិក្សាអាចជាពិបាករកជាងដោយសារតែនៅស្រុកនេះស្តៀងមួយខ្មែរយ៉ាងដែរបើសិនជាយើងអត់មានខ្សែរៀងពិបាករកអាចរកបានតែឲ្យចំណាយពេលយូរជាងត្រូវការភាពអត់ធ្មត់ច្រើនហើយអឺខិតខំរហូតព្យាយាមរករហូតតបានចំណាយពេលយូរវាពិបាករកប៉ុន្តែវាអាចទៅរួចគ្រាន់ថាពិបាក។